ជីវិតគឺជាការចាប់ឱកាសពេលវេលាគឺជាតុលាការដ៏យុត្តិធម៌សម្រាប់អ្នកទាំងអស់គ្នាថ្មិចបើកថ្មិចបើកពេលវេលា365ថ្ងៃក៏បានរំលងពីជីវិតរបស់ខ្ញុំក៏ដូចជាជីវិតរបស់អ្នកទាំងអស់គ្នាអ្វីដែលយើងទទួលបានគឺមានគ្រប់រសជាតិទាំងអស់ដែលយើងគ្រប់គ្នាបានឆ្លងកាត់នៅក្នុងរយៈពេល365ថ្ងៃនេះពេញមួយរយៈពេល365ថ្ងៃយើងទាំងអស់គ្នាបានឆ្លងកាត់នៅព្យុះភ្លៀងជីវិតជាច្រើនស្ទើរពេញមួយឆ្នាំដែលទាំងអស់នេះបានបន្សល់ទុកនៅភាពជឿចាប់ភាពរីករាយភាពជោគជ័យការបរាជ័យការបំដាបអារម្មណ៍ទុក្ខសោកដែលទាំងអស់នេះហើយបានផ្ដល់ឲ្យយើងនៅបទពិសោធន៍និងអត្ថន័យជីវិតជាច្រើនសម្រាប់ពេញមួយឆ្នាំនេះភាពជោគជ័យភាពរីករាយអារម្មណ៍ល្អការជោគជុំសេចក្តីសុខភាពឈឺចាប់ការធ្លាក់ចុះដុនដាបនៃជីវិតរឿងបរាជ័យទទួលបានគ្រប់បែបយ៉ាងនៅក្នុងឱកាសនៃឆ្នាំចាស់365ថ្ងៃដែលយើងគ្រប់គ្នាបានឆ្លងកាត់ជីវិតរបស់យើងវាប្រៀបដូចជាដែកដែលបានលុតជាមួយនឹងភ្លើងដ៏ក្តៅហើយคล้ายជាកំបិតដ៏មុតស្រួចដោយសារតែយើងបានឆ្លងកាត់ឧបសគ្គនិងរឿងជាច្រើននៅក្នុងឆ្នាំចាស់ឥឡូវនេះឱកាសឆ្នាំថ្មីនឹងខិតចូលមកដល់នាពេលខាងមុខនេះសូមអ្នកទាំងអស់គ្នាបើកប្រអប់បេះដូងឲ្យទូលាយសូមអ្នកទាំងអស់គ្នាអស្ចារ្យស្រ័យអហោសិកម្មគ្រប់យ៉ាងចំពោះកំហុសដែលអ្នកដតីបានសាងមកលើអ្នកទាំងអស់គ្នាប៉ះទៅលើអារម្មណ៍ផ្លូវចិត្តឬក៏ជីវិតរបស់អ្នកទាំងអស់គ្នាសូមឲ្យអ្នកទាំងអស់គ្នាមកបេះដូងទទួលយកនៅអ្វីដែលជាលទ្ធផលសម្រាប់ជីវិតអ្នកទាំងអស់គ្នានាពេលនេះហើយសូមអ្នកទាំងអស់គ្នាប្រើជីវិតមួយនេះចាប់យកឱកាសថ្មីនាឆ្នាំថ្មីឆ្នាំសកល2023ខាងមុខនេះត្រូវចាំថាចក្រវាឡមួយនេះបានផ្ដល់នូវភាពអស្ចារ្យជាច្រើនដែលអ្នកទាំងអស់គ្នាមិននឹកស្មានដល់ដោយអ្នកទាំងអស់គ្នាគ្រាន់តែព្យាយាមប្រើអារម្មណ៍ល្អគិតល្អសាងល្អហើយលាងខ្លួនឯងឲ្យស្អាតជាមួយនឹងរឿងអពមង្គលទាំងឡាយនាឆ្នាំចាស់ទាំងកំហុសអ្នកដតីក៏ដូចជាកំហុសរបស់អ្នកជាយាមបើកចិត្តអហោសិកម្មទៅដល់អ្នកជំនួញខ្លួនក៏ដូចជាខ្លួនអ្នកបើសិនជាអ្នកបានសាងកំហុសឱកាសល្អវេលាល្អនាឆ្នាំថ្មីកំពុងតែរង់ចាំអ្នកភាពជោគជ័យថ្មីជីវិតថ្មីអ្វីអ្វីដែលពិសេសជាច្រើនកំពុងតែរងចាំអ្នកដោយអន្តរសាពីខ្ញុំបាទចនស៊ីណារ៉ារួមជាមួយនឹងក្រុមការងាររបស់ខ្ញុំកម្មវិធីមនុស្សនិងវិញ្ញាណសូមគោរពជូនពរទៅដល់មហាគ្រូសាស្ត្រខ្មែរទូទាំងប្រទេសកម្ពុជាក៏ដូចជាមហាគ្រូសាស្ត្រខ្មែរទូទាំងជុំវិញពិភពលោកសូមទទួលបាននៅរឿងពិសេសរឿងប្រសើររឿងសុភមង្គលសេចក្តីសុខសេនខ្សាន្តគ្រប់គ្នាសូមរឿងអពមង្គលទាំងឡាយចាក់ឆ្ងាយពីអ្នករាល់គ្នាពីសង្គមកម្ពុជាសូមសង្គមកម្ពុជាទទួលបាននូវសេចក្តីសុខចម្រើនសូមឲ្យទេវតាទាំង18ទិសបញ្ជាក់នូវរឿងអពមង្គលទាំងឡាយដែលនឹងកើតមាននៅក្នុងកម្ពុជាសូមឲ្យកម្ពុជាទទួលបាននូវសេចក្តីសុខផ្សេងផ្សានតរៀងទៅអើយសូមអរគុណសូមអ្នកទាំងអស់គ្នាទទួលបានរឿងពិសេសនិងរឿងប្រសើររីករាយចូលឆ្នាំសកល2023 Happy New Year 2023